បាទសូមគោរពសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទហ្នឹងហើយសូមស្វាគមន៍មកកាន់ការឲ្យតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃដែលពុកម៉ែបងប្អូនយើងតែងតែហៅតែឆ្នោតយួនឆ្នោតយួនហ្នឹងណាបាទគឺថាថ្ងៃថ្មីក៏បានឈានចូលមកដល់ទៀតហើយសម្រាប់ថ្ងៃទី2នេះបាទខែ7ឆ្នាំ2026បាទក៏លេចទៅមើលតម្រុយថ្ងៃចាស់ហ្នឹងគឺថាយើងចូលបានតែខ្ទង់អូសទៅណាបាទចូលបានតែខ្ទង់អូសហើយចូលអត់ច្រើនទេមកយើងមកចូលបន្តិចបំផុតមែនទេបាទអញ្ចឹងកុំឲ្យខាត់ពេលរបស់ម៉ែមុនយើងយូរណាបាទយើងទៅតាមដានលើតម្រុយឲ្យថ្ងៃថ្មីតែម្ដងទៅបាទមានក៏សូមចិត្តទាំងអស់គ្នាផងដែរណាមុននឹងឈានចូលទៅកាន់កាយតម្រុយរបស់យើងមានក៏សូមចិត្តកុំភ្លេចឲ្យជួយចុច like ក៏ដូចចុចមេដៃឡើងលើ comment ពីល្អល្អហើយនឹងបាទចុចជាវណាបាទមកកាន់ channel បាទថ្មីរបស់ admin ម្នាក់មួយម្នាក់មួយផងដោយសារ channel មាននៅរៀងថ្មីដែរម៉ែមុនយើងបាទត្រូវការជំនួយពីពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាណែអញ្ចឹងសម្រាប់2លេខបាទ2លេខនៅថ្ងៃបាទទី2នេះបាទថ្ងៃទី2ខែ7បាទថ្ងៃថ្មីហើយខែថ្មីទៀតបាទសម្រាប់2លេខគឺថាមានឲ្យពុកម៉ែបងប្អូនយើងហ្នឹងហើយមានឲ្យលេងបាទ0នេះបាទ07គ្រាប់ទី2គឺថាមានឲ្យពុកម៉ែបងប្អូនយើងបាទ64បាទបូករួមនឹងគ្រាប់ទី3របស់យើងផងដែរណាបាទ admin ឲ្យពុកម៉ែបងប្អូនយើងណាកំសាន្តលេងនឹងលេខបាទ23និងគ្រាប់ចុងក្រោយបាទ admin ឲ្យលេងបាទ87នេះបាទណែអញ្ចឹងសម្រាប់ពីរលេខនេះយកទៅកំសាន្តលេងក៏កុំភ្លេចចាក់គុណត្រឡប់ឬក៏ឡើងមកលេខចុះមកលេខផងណាពុកម៉ែមុនយើងបាទអត់បានគុណត្រឡប់អត់បានឡើងមកលេខយកមកលេខទៅស្ដាយណាបាទបាទសម្រាប់លេខអូសរបស់យើងណាបាទអូខ្ទង់គឺថាមានឲ្យពុកម៉ែបងប្អូនយើងគឺលេងបាទក្តុំឆែបអធិស្ឋានរបស់យើងបាទលេង0បាទមួយឈុតទៀតគឺថាមានឲ្យលេងនៅខ្ទង់ហកបាទ0ហកបាទអញ្ចឹងស្រឡាញ់0អូ0ស្រឡាញ់6អូ6បាទលេងបានគ្រប់ប៉ុស្តិ៍ផងដែរបងប្អូនយើងបាទជាមួយនឹង3លេខណាបាទ3លេខគឺថាមានឲ្យពុកម៉ែបងប្អូនយើងបាទមានឲ្យ7 6បាទមកគ្រាប់ទៀតគឺថាមានឲ្យពុកម៉ែបងប្អូនយើងបាទជាស្រ័យបាទ283ណែស្រឡាញ់មួយណាលេងមួយហ្នឹងណាបាទសំលេងតែមានទំនួលខុសត្រូវទាំងអស់គ្នាពុកម៉ែបងប្អូនយើងបាទយើងលេងល្មមកុំលេងធំធំពេកណាបាទយើងលេងដើម្បីមកកែអបសុកណាបាទមិនបានតែណាបានតែនេះក៏ដាក់1000 2000មកប៉ុស្2ប៉ុស្អូតលេងកំសាន្តណាបាទណែអញ្ចឹងសម្រាប់តម្រុយរបស់ admin គឺមានតែប៉ុណ្ណេះហើយមានក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលបានយកលេខពី channel របស់ admin យកទៅផ្សងក៏សូមឲ្យហេងហេងមកចូលចំទាំងអស់គ្នាណាបាទហើយក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងណាបាទឲ្យបាទសុខភាពល្អសំណាងល្អណាបាទរកស៊ីបាទទទួលទានមានបានទាំងអស់គ្នាតិចតិជុំក្នុងក្រុមគ្រួសារណាបាទធ្វើដំណើរទៅទីណាបាទទីណីណាបាទមិនថាចិត្តមិនថាឆ្ងាយអីទេណាបាទក៏សូមឲ្យជួបតែសុខហើយនិងសុវត្ថិភាពទាំងអស់គ្នាបាទអញ្ចឹងសម្រាប់តម្រុយនៅថ្ងៃថ្មីរបស់ admin ក៏បានឈានចូលមកដល់ទីបញ្ចប់ណា admin ក៏សូមគោរពលាពុកម៉ែបងប្អូនយើងបាទចាំជួបគ្នាជាមួយនឹង admin នៅវីដេអូថ្ងៃស្អែកបន្តទៀតផងដែរបាទ admin សូមអរគុណបាទសូមគោរពលា។